បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនជាមួយទៅនឹង website មួយទៀតហើយបាទតែវាអាចធ្វើការរកលុយជាមួយវាបានដោយគ្រាន់តែធ្វើការ survey និងធ្វើការណែនាំមិត្តបាទអញ្ចឹងចំពោះការជាមួយ website មួយនេះគឺធ្វើការណែនាំមិត្តភក្តិម្នាក់គឺយើងទទួលបាន$25ណាបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការសាកល្បងលេងជាមួយទៅនឹង website នឹងបានបាទគឺវាងាយស្រួលលេងមែនទែនបាទគឺយើងណែនាំម្នាក់គឺយើងទទួលបាន$25ហើយចំពោះនៅក្នុងការដកលុយបាទចំពោះគេដកលុយគឺយើងនឹងទទួលបាន20%នៃចំនួនទឹកប្រាក់ដែលគេដកបាទអូខេអញ្ចឹងចំពោះបងប្អូនដែលធ្វើការចង់លេងជាមួយទៅនឹង website ហ្នឹងបងប្អូនអាចចូលខាងក្រោម description បងប្អូនមើលឃើញ link មួយខ្ញុំដាក់ link ថា link ចុះឈ្មោះបងប្អូននឹងឃើញ link មួយហ្នឹងហើយអញ្ចឹងបងប្អូនអាចធ្វើការចុះតាមឈ្មោះតាមរយៈ link ហ្នឹងមកបាទអញ្ចឹងខ្ញុំនឹងបង្ហាញទៅដល់ពុកម៉ែបងប្អូនជាមួយទៅនឹងរបៀបនៅក្នុងការចុះឈ្មោះបាទហើយបញ្ជាក់មួយទៀតគឺកម្មវិធីនេះគឺយើងអាចធ្វើការដកលុយជាមួយវាបានតាមរយៈគណនី PayPal account បាទអូខេអញ្ចឹងយើងចូលមកកាន់ការចុះឈ្មោះវិញបាទអូខេអញ្ចឹងនៅពេលដែលបងប្អូនចូលមកកាន់ link ដំបូង link ដែលខ្ញុំបានដាក់ឲ្យណាបងប្អូនអរគ្នាបាទអញ្ចឹងវានឹងចេញនៅទម្រង់បែបនេះអញ្ចឹងទម្រង់បែបនេះគឺវាមាន login register play video បាទអូខេអញ្ចឹងបងប្អូនគឺចុះឈ្មោះដំបូងគឺបងប្អូនមិនទាន់មាន account ទេបាទជាមួយទៅនឹង website ហ្នឹងអញ្ចឹងបងប្អូនអាចធ្វើការពាក្យចុចលើពាក្យថា register ណាបងប្អូនអរគ្នាបាទបន្ទាប់ពីបងប្អូនចុចលើពាក្យ register ហើយវានឹងនាំបងប្អូនមកកាន់នៅទម្រង់មួយទៀតបាទទម្រង់នៅក្នុងការដាក់បំពេញ email password username បងប្អូនអាចធ្វើការមើលបានតាមរយៈនៅការដែលបានបង្ហាញណាតែនេះខ្ញុំមិនបាន screenshot ទុកឲ្យបងប្អូនមើលទេបាទអញ្ចឹងបងប្អូនចុចលើពាក្យថា register នៅពេលបងប្អូនចុចលើពាក្យថា register គឺវាមានចំនួន3 galon នៅត្រង់ចំណុចនោះបាទគឺវាមាន3 galon ទី1គឺឲ្យយើងដាក់នៅ email ទី2គឺវាឲ្យយើងដាក់នៅ password ទី3គឺឲ្យយើងដាក់ password ម្ដងទៀតដើម្បីបញ្ជាក់បាទអូខេអញ្ចឹងបន្ទាប់ពីដាក់ email ហើយបងប្អូនចុចលើពាក្យថា register ហើយវានឹងនាំបងប្អូនឲ្យយើងមកកាន់នៅ email មួយបាទវានឹងធ្វើការផ្ញើ email មួយមកកាន់ Gmail ដែលយើងដាក់ណាបងប្អូនអរគ្នាបាទអញ្ចឹងយើងត្រូវការ copy នេះGmail នេះបាទណាបងប្អូនអរគ្នាបាទមក Gmail នេះគឺជាលេខកូដណាបងប្អូនអរគ្នាបាទគឺជាលេខកូដដែលក្រុមហ៊ុនខាង website ហ្នឹងគឺគេផ្ញើឲ្យយើងបាទបងប្អូនយកមកពេញនឹងត្រង់ចំណុចនេះណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនត្រូវយកលេខកូដហ្នឹងមកបំពេញត្រង់ចំណុចនេះបាទបងប្អូន copy អាលេខកូដនេះបាទលេខកូដនេះគឺខ្ញុំបញ្ជាក់បងប្អូនភាសាទៀតណាគឺបានមកពីការផ្ញើ email មកចូលមកកាន់ email ណាគឺបានមកពីការផ្ញើចូលមកកាន់ email របស់យើង email ដែលយើងបានដាក់ណាបងប្អូនគ្នាបាទ email ដែលយើងបានដាក់ចុះឈ្មោះជាមួយទៅនឹង website ហ្នឹងបាទគឺយើង copy នៅត្រង់ចំណុចនេះចំណុច QQ នេះមកបន្ទាប់មកយើងមកផាសត្រង់ចំណុចនេះបន្ទាប់មកបងប្អូនចុចលើពាក្យថា verify email បាទបន្ទាប់ពីបងប្អូនចុចលើនេះត្រង់ចំណុចនេះហើយបងប្អូនចុចលើពាក្យថា verify email មកបន្ទាប់មកវានឹងធ្វើការ survey យើងត្រង់ចំណុចនេះណាបងប្អូនគ្នាបាទវានឹងធ្វើការសួរយើងហើយថាការនេះយើងផុសប្រុសឬស្រីឈ្មោះអីយើងដាក់ឈ្មោះពេញមកយើងមក username last name ឬឈ្មោះអីយើងពេញផ្សេងទៀតមកបាទគឺដូចបងប្អូនឃើញហើយតម្លៃក្នុងហ្នឹងគឺ 0.005 ក្នុងការឆ្លើយមួយសំណួរណាបងប្អូនគ្នាបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺ Cambodia យើងដាក់ step address ហ្នឹងមកយើងដាក់ផ្លូវយើងអានេះយើងដាក់ 1200 មកត្រង់ចំណុចនេះបាទ1203ដងណាបងប្អូនគ្នាបាទត្រង់ចំណុចនេះគឺយើងធ្វើការបំពេញនៅ email PayPal របស់យើងណាបងប្អូនគ្នាបាទត្រង់ចំណុចនេះណាបងប្អូនត្រូវតែដាក់នៅចំណុចនេះគឺ email PayPal របស់យើងណាបងប្អូនគ្នាត្រូវចាំត្រង់ចំណុចនេះណាអូខេអញ្ចឹងបន្ទាប់មកទៀតបងប្អូនធ្វើការ scroll ទៀតមកវាឲ្យយើងនិចហើយនេះត្រង់ចំណុចនេះគឺវាឲ្យយើងនិចគឺចំណុចនេះឲ្យយើងនិចហើយអញ្ចឹងបងប្អូនធ្វើការនិចមកបាទអញ្ចឹងនិចមកទៀតគឺវានឹងនាំបងប្អូនមកចូលមកកាន់នៅទម្រង់ដើមបែបនេះបាទនឹងនាំបងប្អូនចូលមកកាន់ទម្រង់បែបនេះវិញបាទខ្ញុំសូមថយក្រោយអូខេបាទនេះគឺជាទម្រង់ដើមរបស់វាបងប្អូនអរគ្នាបាទគឺជាវានឹងនាំបងប្អូនមកកាន់នៅទម្រង់បែបនេះបាទអញ្ចឹងបងប្អូនអាចធ្វើការរកប្រាក់ជាមួយវាបានទៅក្នុងការធ្វើការឆ្លើយសំណួរហើយនឹងធ្វើការណែនាំមិត្តភក្តិណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការសាកល្បងលេងជាមួយនឹង website មួយហ្នឹងបាទវាមិនមែនជា app ទេគឺ website ណាបងប្អូនអរគ្នាបាទអូខេអញ្ចឹងចំពោះកន្លែងនៅក្នុងការដែលថាត្រូវធ្វើការណែនាំមិត្តភក្តិណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនចូលមកកាន់កន្លែង friend នេះគេថា friend បាទបន្ទាប់មកបងប្អូនកលេចមើលឃើញត្រង់ចំណុចនេះណាបងប្អូនអរគ្នាបាទនឹងណែនាំម្នាក់គឺយើងទទួលបាន$25ណាអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះកន្លែងពាក្យនេះកន្លែង link នេះបាទយើងយកពាក្យថា referral link នេះមកបាទបងប្អូននឹងឃើញ link ត្រង់ចំណុចនេះបាទអញ្ចឹងនឹងឃើញ link នៅត្រង់ចំណុចនេះបងប្អូនចុច
នេះ copy នេះហ្នឹងមកបាទ copy ហ្នឹងមកដើម្បីឲ្យធ្វើការឲ្យគេធ្វើការចុះឈ្មោះតាមរយៈ link នេះណាបងប្អូនអ្នកនេះបាទឲ្យគេ copy ដើម្បីឲ្យគេចុះឈ្មោះតាម link នេះរបស់នេះឬក៏មិន copy link ទេគឺយើងអាចធ្វើការដាក់លេខកូដនៅត្រង់ចំណុចក្នុងការចុះឈ្មោះហ្នឹងគឺវាមានការឲ្យយើងដាក់លេខកូដដែរណាបងប្អូនអ្នកនេះបាទគឺវាឲ្យមានឲ្យយើងក្នុងការដាក់លេខកូដដែរបាទអូខេអញ្ចឹងយើងត្រឡប់មកក្រោយវិញអូខេអញ្ចឹងនៅត្រង់ចំណុចកន្លែងលុយបាទកន្លែងលុយនេះគឺយើងអាចធ្វើការដកមួយវាបានតាមរយៈគណនី PayPal ណាបើសិនជាយើងដូចជាមាន$40ដូចជា$50ម្ដង$40នេះគឺយើងអាចធ្វើការ cash out បានហើយគឺណាបងប្អូនអាចធ្វើការស្វែងយល់បន្ថែមទៀតជាមួយទៅនឹងខ្ញុំទាំងអស់គ្នាបាទនេះគឺខ្ញុំគាត់តែធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនដើម្បីឲ្យធ្វើការស្វែងយល់ទាំងអស់គ្នាណាអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនមានតែប៉ុណ្្នឹងទេបាទរាល់ការអាប់ដេតទៀតខ្ញុំបាទនឹងធ្វើការបង្ហាញបន្តទៀតណាបងប្អូនអរគ្នាបាទនៅការដកលុយផ្សេងទៀតណាអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយណាបាយបាយ